សុខបងម៉ែបងប្អូនទាំងគ្នាបាទជួបជាមួយខ្ញុំចន្ទរាលក់ឡានបាទថ្ងៃនេះខ្ញុំបាទមានឡាន Samsung 02 ពណ៌ទឹកពណ៌ស15កៅអីមួយគ្រឿងទៀតទៅមកដល់ថ្មីដែរមួយទៀតមកឡាយចែកជូនបងម៉ែពូមីងលោកអ៊ំលោកជេតាដែលកំពុងតែស្វែងរកឡាន Samsung ទៅប្រើប្រាស់ជាលក្ខណៈរស់ស៊ីបាទបាទឬក៏ដឹកភ្ញៀវឬជួលឲ្យសិស្សដាក់រោងចក្រដាក់អីគឺត្រូវមកតែម្ដងបាទជាមួយនឹងឡានស្អាតដែលមានការតុបតែងទឹកឆ្នាំម៉ាស៊ីនសាច់ដែកជើងក្រោមនៅល្អបាទអញ្ចឹងបងប្អូនមើលជាមួយខ្ញុំមកហើយដើម្បីចំណេញពេលវេលាកុំឲ្យខកពេលខាតពេលក្នុងការដើរមកឡានណាបងប្អូនមើលទៅហើយបើសិនជាមានចំណាប់អារម្មណ៍ពេញចិត្តជាមួយនឹងឡានបាទឆ្នាំ02ពណ៌ស15ថ្ងៃនេះយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទអញ្ចឹងបងប្អូនមិនពិបាកទេណាបងប្អូនអាចមើលផ្ទាល់បន្ថែមទៀតឥឡូវខ្ញុំនឹងឡាយលម្អិតពីសម្រស់លក្ខណៈនៃឡាននេះជាមុនសិនបាទស្លាកលេខវែងជាន់ថ្មីជួរកូតរួចជាស្រេចបាទអញ្ចឹងគឺតុបតែងក៏ស្អាតដែរខាងក្នុងខាងក្រៅគឺបងប្អូនដូចតែបងប្អូនមើលទៅបាទបាទនៅទឹកឆ្នាំស្អាត70 80 90% តែម្ដងណាបងប្អូនបាទនឹងឥឡូវយើងមើលមកជុំត្រួសត្រួសសិនបាទអញ្ចឹងឡានមានច្រើនបាទតែខ្ញុំឡាយថាអាថ្មីថ្មីសិនដែលទៅមកដល់ណាទៅមកដល់អញ្ចឹងបងប្អូនពុកម៉ែគាត់យកទៅគាត់មិនពិបាកទេស្លាកលេខថ្មីវែងស្ទន់ហើយ stop ខាងក្នុងហើយលេងហើយអស់ហើយបាទកាងជន់ឈ្នន់ជើងអីគឺមក MZ មក Z តែម្ដងណាអូខេបាទឥឡូវខាងក្នុងបាទយើងមើលពីការតុបតែងខាងក្នុងឡានម្ដងបាទក្នុងឡានមានការតុបតែងហើយបាទកំរាលតាបឡូមញ៉េ VCD Karaoke មកសែតណាបងប្អូនមេមញ៉េ VCD Karaoke ការភ្ញីតាបឡូបាទកំរាលអីគឺមកសែតតែម្ដងណាបងប្អូនយកទៅចំណេញចំណេញពេលចំណេញវេលាបាទមិនបាច់ហត់ចំណេញលុយចំណេញកាក់តម្លៃធូរថ្លៃធូរថ្លៃទៀតណាបងប្អូនឡានក៏ស្អាតតុបតែងក៏ល្អបងប្អូនអត់ហត់ទេណាអត់ហត់ទេបងណាបងប្អូនកង់វិញគឺថ្មីថ្មីទាំង5គ្រាប់4គ្រាប់នេះតែម្ដងបងប្អូនណាកង់នេះថ្មីថ្មីមែនកង់ថ្មីថ្មីបាទបងប្អូនមើលឲ្យអស់ទៅបាទបាទហើយមានសាប់អីមកក្ប្លេទៀតណាសាប់មានសັບមកគ្របនៅក្នុងនឹងមកឆ្ងាញ់តែម្ដងបាទបងប្អូនយកទៅល្អមែនតើបាទអញ្ចឹងបងប្អូនដែលគាត់ចង់បានឡានស្អាតហើយបើសិនជាពេញចិត្តជាមួយនឹងការតុបតែងជំឡានខាងក្នុងខាងក្រៅឆ្នាំ02ពណ៌សដែលមានស្លាកលេខ2 AC ព្រមពេញ2 AC នេះសូមបងប្អូនរស់រានមកឲ្យបានមុនគេបើមកក្រោយគេគឺក៏យកបាត់ទៀតអញ្ចឹងកុំបន្ទោសប្អូនណាបាទបាទអញ្ចឹងខ្ញុំបង្ហាញលាត់ផ្សាយឲ្យបងប្អូនមើលឲ្យខ្លះខ្លះពីសម្រស់នៃឡានហ្នឹងសិនបាទដើម្បីគាត់ពេញចិត្ត 50% បងប្អូនចេញមកបាទកំរាលព្រំកំរាលអីគឺលេងឲ្យមកសែតតែម្ដងបងប្អូនបាទស្អាតដឹកបានភ្ញៀវទេសចរភ្ញៀវខ្មែរភ្ញៀវអន្តរជាតិបានទាំងអស់តាអូខេឥឡូវក្នុងឡានយើងឃើញតែបានខ្លះខ្លះហើយឥឡូវខ្ញុំនឹងថតពីបាទមេអីគឺមកអែមណាបងប្អូនបាទមេអីណាស្អាតបាទបងប្អូនមើលជាមួយខ្ញុំលេងលេងទៅបាទឃើញហើយបាទហេនេះលាក់ត្ដីទេសោសោលាក់ត្ដីនេះបាទបាទខាងក្រោយបាទបាទខាងក្រោយyou
คบ้านจังรู้ร้อนลางมองป้อมสั่นอย่างมือคืนลายจะบอกช่วยอย่างมวยอย่างลานซ้ำยองหมดเรื่องนี้บ้านนำต้นปีลาได้ตรงปีปีอาเซนส่งมองป้อมอย่างมือจอดจะหายเสียดตั้งในที่กำลังตรงปีเลยตุ้มซ้ำมีใบสายสำหรับมองป้อมแต่ต้องใบไฟท่องในทะเลมาโอเคบ่าจังซองใหม่ๆเอาให้บ่าខ្ញុំបើកប្រឡងសិនឲ្យបងប្អូនមើលទៀតបាទជើងក្រោមសាច់ដៃជើងក្រោមហ្នឹងម៉ាអែមកង់ថ្មីថ្មីจัดสมัยมกไอเลงไอออหายบ้างจังบางปอนเบอร์หายเป็นจัดของเพลงนะแต่สั่นเป็นจัดมวยนางลานฉันซัมยองโซนปีบอซอดับแรงไอนี้แต่ลุงลาเลยจวนแวงชัวคนลุงเป็นปีอาเซบางปอนมาเมื่อตัวประธานเตี๊ยเต้บ่าติดตั้งในติดตรงลุงเป็นไอกระซ่าปนพลอยเฉียไอปีบอลมาไพ่มวยนะไอ้จะสร้างมาครบบองโอนโยต้าฟ้าปรักบานเตรียมแต่มดมันจะไม่ทอดในเพลงเล็กต้องการตกแต่งลานในเต้ตอนนี้มันซึ้งแอดลานก็เลยจำจำอดบกอดปะอดกัดต่อลานมูมูแต่มดนะบองโอนลานมูมูแต่มดจะบองโอนมือเต้แบบล็อกหางมุกชูกุ้งใส่มันซึ้งนัดเมนเฮยเมนไอเต้มันซึ้งแอดนะลานตอนนี้ซิมปีก็เลยจำจำแต่มดนะអត់បុកអត់ប៉ះអត់កាត់តបាទនៅទីនេះមានឡានច្រើនទៀតបាទនៅកន្លែងខ្ញុំមានឡានច្រើនទៀតសម្រាប់បងប្អូនបងប្អូនម៉ែមើលតែនេះខ្ញុំសូមធ្វើការឡាយជូននៅឡានថ្មីដែលទើបតែម្ដងសិនបងឲ្យបងប្អូនពុកម៉ែគាត់ងាយស្រួលក្នុងការស្វែងរកឡានដើររកទិញឡានឡានស្អាតស្អាតយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារដឹកភ្ញៀវទេសចរភ្ញៀវខ្មែរណាគាត់អាចមើលជាមួយខ្ញុំបានបាទមានទីតាំងនៅក្រុងភ្នំពេញលេខទូរស័ព្ទបងប្អូនមាន3ខ្សែសម្រាប់ឲ្យបងប្អូនតំណាក់តំណងបាទចម្លៃថ្លៃធូរខ្ញុំដាក់នៅខាងលើនៃចំណងជើងវីដេអូនេះហើយលេខទូរស័ព្ទ3000សម្រាប់បងប្អូនពេលមកណាចឹងបងប្អូនមកដល់មើលទៅឃើញតែខ្វះខាតចំណុចលឹះលួសកន្លែងណាបាទគឺប្រាប់មកបងប្អូននឹងមានគ្រឿងបន្លាស់ទីនចំតុបតែងដាក់ថែមថយមានជាងមើលឲ្យបងប្អូនស្រាប់ស្រាប់យកទៅប្រើប្រាស់មកកុំឲ្យពិបាកបងប្អូនយកទៅខ្វះខាតកន្លែងណាយើងថែមថយមកស្អាតស្អាតជូនបាទអញ្ចឹងមានឡានស្អាតតុបតែងឲ្យមកផ្លែផ្លែនេះបងប្អូនមិនចំណាយពេលយូរទេមានទាំង VCD Karaoke Bluetooth សັບបាទតែអីស្អាតក្នុងស្អាតបាទរៀបចំមកអែមមកសិនតានេះស្ទុះល្អអត់មានខុយមិនខុយទេបងប្អូនចង់បានឡានស្អាតគំភ្លេចមកមើលជាមួយនឹងឡានសាំយ៉ុង12កៅអីឆ្នាំ2002សរុប2ពណ៌ស15កៅអីនេះបានណាហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលជាប្រិយមិត្តថ្មីហើយអត់ទាន់ដែរ Subscribe Channel របស់ខ្ញុំទេជួយ Subscribe ទុកអ្នកមួយហែទៅនិងសូមចុចសញ្ញាកណ្ដឹងផងបាទធ្វើដូចនេះគឺបងប្អូននឹងទទួលបានឲ្យតែខ្ញុំមានឡានថ្មីល្អៗវាលោតចូលទូរស័ព្ទបងប្អូនតែម្ដងណាដើម្បីពិបាកក្នុងការចុចដើរមើលបាទហ្នឹងហើយចុងក្រោយនេះខ្ញុំសង្ឃឹមថាវីដេអូនៃការ live ផ្ទាល់ review របស់ខ្ញុំនេះជូនបងប្អូនបាន 80% បាទទោះបីយ៉ាងណាក៏វាមិនបាន 100% ដែរ 100% ទោះបងលុះថាតែបងប្អូនជួយមកមើលផ្ទាល់ផ្ទាល់ចាក់ស្ដាយបន្ថែមទៀតណាបាទបាទបើសិនជាចង់បានស្រឡាញ់កុំនៅឯអង្គយូរយូរបងប្អូនត្រូតមកឲ្យបានមុនគេណា
ចឹងអូខេអរគុណចាស់បងប្អូនហើយសូមផ្លិចជួយ like ជួយ share ជួយ comment បាទបើសិនមានចង្អល់អាច call មកតបតល់ឬក៏មើលតែម្ដងទីតាំងនៅទីក្រុងភ្នំពេញណាបងប្អូនបាទអញ្ចឹងអត់មានអីទៀតទេបាទជួបគ្នាជាមួយខ្ញុំនៅវីដេអូថ្មីក្រោយៗទៀតបាទបាយបាយ